ព្រះយេស៊ូវគ្រីស្ទមានព្រះជន្មរឡើងវិញមែនខ្ញុំជាតោកាដើម្បីស្វាគមន៍ដល់បងប្អូនទាំងអស់ដែលចូលរួមនៅក្នុងរាត្រីដ៏ពិសេសដោយសារយើងបានគោរពព្រះយេស៊ូវមានព្រះជន្មរឡើងវិញដ៏ពិសេសដោយសារយើងមានបងប្អូន6នាក់ដែលទទួលអគ្គសញ្ញាពិធីជាមួយទឹកយប់នេះណែនាំមកយើងពុពេញដោយសំណោសបាយរួមជាមួយ6នាក់និង90នាក់ដែលទទួលថ្ងៃនេះនិងថ្ងៃសែកនៅភូមិភាគភ្នំពេញអំណោសបាយដោយសារ2ឆ្នាំមិនមែន1ឆ្នាំលោកពុក2ឆ្នាំដែលអត់មានឱកាសដើម្បីជួបគ្នារបៀបនេះដោយសារ COVID-19 2ឆ្នាំយើងបានធ្វើកន្លែងរបស់យើងយ៉ាងស្ងាត់ដោយផ្សាយផ្ទាល់ដូចជាថ្ងៃនេះយើងសប្បាយចិត្តដែលเรายังចូលរួមយ៉ាងច្រើនកកទូយើងឃើញពីប៉ុន្មានថ្ងៃកន្លងមកយើងបានឃើញគ្រីស្ទបរិស័ទរបស់យើងជួបគ្នានៅក្នុងអំណរសប្បាយទោះបីចូលឆ្នាំក៏ដោយយើងដឹងថាយើងជាគ្រីស្ទបរិស័ទនិងយើងយកជំនឿរបស់យើងជាអធិភាពដើម្បីសូមព្រះជាម្ចាស់ធ្វើដំណើរជាមួយយើងនៅលើផែនដីនេះហើយកូនឈាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខសាន្តឲ្យយើងខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាអាឡេលូយ៉ាព្រះយេស៊ូវមានព្រះជន្មរឡើងវិញបងប្អូនជាទីស្រឡាញ់ដំណឹងល្អដែលចេញពីដួងចិត្តរបស់យើងពីជំនឿរបស់យើងនៅក្នុងរាត្រីនេះដែលជារាត្រីនៃជីវិតណែនាំឲ្យយើងពុពេញដោយសេចក្តីសង្ឃឹមនៅក្នុងឆ្នាំថ្មីនេះដែលចាប់ផ្ដើមហើយពិតមែនឆ្នាំនេះយើងបានគោរពពិធីចូលឆ្នាំតាមប្រពៃណីខ្មែរនៅពេលវេលាដែលយើងបានចូលនៅក្នុងអត្តកំបាំងដ៏អស្ចារ្យរបស់ព្រះជាម្ចាស់ដែលសោយទីវង្គតនិងយុគនេះដែលមានព្រះជន្មរឡើងវិញនៅពេលព្រះយេស៊ូវបានសោយទីវង្គតនៅពេលព្រះយេស៊ូវបានណែនាំយុគនេះឲ្យឈ្នះសេចក្តីស្លាប់ឈ្នះអំពើបាបពិតមែនដួងចិត្តរបស់យើងបេះដូងរបស់យើងខ្លួនរបស់យើងពុំពេញដោយអំណរសប្បាយដើម្បីទទួលស្វាគមន៍ព្រះពរពីព្រះជាម្ចាស់ព្រះជាម្ចាស់ដែលជាព្រះជាម្ចាស់នៃជីវិតព្រះជាម្ចាស់ដែលមានព្រះជន្មគង់នៅដើម្បីឲ្យឆ្នាំថ្មីនេះទៅជាឆ្នាំពុពេញដោយសេចក្តីសង្ឃឹមសាជាថ្មីយុគនេះដួងចិត្តរបស់យើងពុពេញដោយអំណរសប្បាយដោយសារយើងមានបេក្ខជន100នាក់នៅក្នុងភូមិភាគភ្នំពេញដែលទទួលពិធីជាមួយទឹក2ឆ្នាំកន្លងមកដែលយើងបានជួបគ្នាយ៉ាងស្ងៀមស្ងាត់យុគនេះដូចព្រះជាម្ចាស់មានព្រះបន្ទូលសញ្ញាដល់លោកម៉ូសេនិងប្រជារាស្ត្រអ៊ីស្រាអែលពីដើមយុគនេះជីវិតបានពោឡើងដើម្បីណែនាំឲ្យយើងរស់នៅក្នុងសេចក្តីសង្ឃឹមសាជាថ្មីពិតមែន2ឆ្នាំកន្លងមកយើងបានដើរនៅក្នុងវាលរហោស្ថាននិងថ្មីនេះយើងបានបញ្ចប់40ថ្ងៃនៅក្នុងរដូវ40ថ្ងៃដើម្បីយុគនេះនៅក្នុងដួងចិត្តរបស់យើងនៅក្នុងជំនឿរបស់យើងអាចជ្រាបកោតសរសើរអាឡេលូយ៉ាព្រះយេស៊ូវមានព្រះជន្មរឡើងវិញអាឡេលូយ៉ាព្រះយេស៊ូវបានសោយទីវង្គតនៅលើឈើឆ្កាងព្រះយេស៊ូវដែលជាមនុស្សសុចរិតប៉ុន្តែព្រះយេស៊ូវដែលជាមនុស្សសុចរិតដែលសោយទីវង្គតនៅលើឈើឆ្កាងជាសេចក្តីសង្ឃឹមរបស់យើងនឹងទៅជាមីគីនៃសន្តិភាពសម្រាប់យើងពិតមែននៅពេលយើងធ្វើពិធីរាល់ពេលវេលាយើងអធិដ្ឋានទូលងវោឲ្យកូនឈាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខសាន្តឲ្យយើងខ្ញុំនិងយើងស្ដាប់ម្ដងទៀតព្រះបន្ទូលរបស់ព្រះយេស៊ូវដែលមានព្រះបន្ទូលដល់ក្រុមគ្រីស្ទូតជាពិសេសនៅពេលព្រះយេស៊ូវចាប់ផ្ដើមសម្ដែងខ្លួននៅពេលព្រះយេស៊ូវមានព្រះជន្មរឡើងវិញខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នាពិតមែនព្រះយេស៊ូវប្រទានសេចក្តីសុខសាន្តតាមរយៈព្រះកាយព្រះគ្រីស្ទ
ปิดเมนพระเยซูอันเชิงยืงเอายังตัวทูลสวาคุมเสกได้สกสานในครองชีวิตรบยืงนึ่งเอายังใจรุมเล็กเสกได้สกสานรูปยังขี้หนึ่งขี้นึ่งดอลบอมปนให้เทียดบอมปนเจติสลายในครองยุบนี้ได้ละยังพระรูปพิธีบนชมลงสมเอายังรำมวมในครองชุมนูเอายังพบเป็นโดยเสกได้สังคมโดยดังทาพระชิมจาเนื้อครองพระเยซูคริสต์โปรตีนเสกได้สกสานโดเป็นเลกานะหนึ่งอันเชิงยืงเอายังเชียเอายังเธอเชียสเวะเพราะกับเสกได้สกสานโดลบองโปนเนื้อเลปิโปปลกเทียงมูลสบไทยสังครีมทุกลุมบะเนื้อครองปิโปปลกรบยังก็มีนเชรานพอเตยันดังท่าสังครีมนูทุกลุมบะนูมันเมนเปียกจงครอยบอมพอดตุยเตวินเนื้อครองยุบนี้ยังบันเคินเพลิงในเสกได้สลานยังบันสดาเพรบงตูลในชีวิตในบันเตเจตยังเอาเพรโปในเลตึกในชีวิตออกาลเทียนิดเดลในนัวมายังทุตูลสฟาคุมเสกได้สกสานดเป็นเลกานะนกนงดุงเชิดรบยังนังในนัวมายังดังท่ามินเตเสกได้สกสานเดลไอชเนเสกได้สลับชเนสังครีมชเนทุกลุมบักยังไลบางปุญญาที่สลายพิยุบเมนพระเยซูบานาโจทันครามเนื้อครงโนรุกพระเยซูบานโจลเนื้อครงเพียบงงดในเสกได้สลับนั่งเนื้อเป็นนี้พระเยซูบักทวีในพโนดัมเบย์เทคติ้งมนุษย์สจรเตอเทคติ้งมนุษย์เดลบันโคสองสกสันเตเปียบนั่งรูเนื้อครงเพียตาราเปียบดัมเบย์เทคติ้งมนุษย์เดลสโลายน์เพรชิมชาเดลสโลายน์บอมปนไอเทียดเชงพิเปียกงงดดัมเบย์รูเนื้อชิมุยเพรชิมชาเนื้อเลเพนเดนีเนื้อทันบอรมสกเนื้อกันมุกนิดังยุบนี้บอมปนเดลสมตุตุลพิธีชิมุยตึกบอมปนเจติสโลายน์ยันตายุบนี้เพรชิมชาตัวลยี่มอเนื้อครงเพียบงงดในองค์พระบาปรบยึงดัมเบย์เอายังรูลังวินชิมุยพระเยซูเปิดเมนใส่ศพไงเดลยังบันยกจุดทุกดักกายพระเจ้ากำเนิดเดลยังบันยกจุดทุกดักตัวทูลสกอลองเปิดบาปรบยังบันในนวมเอายังพลุเนื้อครงดุงจุดรบยังเสกได้สลายดอทุ่มเทงรบพระชิมชาสมรามยังนังยุบนี้ยังมินบปิสาวต์องค์พระเยซูเดลโปรตีนชีวิตออกกาลเทียนิดดอลยึงมาได้เทเรซาเดลที่สันเตยในสันเตเปียบจลเช็ดมีนโปรสาธาสกสันเตเปียบดอเปิดปรากฏจับดามนึกครงครมครูซารบุยึงสันให้ที่ให้ก็มายังโชนึกใบพโนโตเตเอายังรถนังรถเต้าดอลจิครองเยรูซาเล็มนังจิครองเยรูซาเล็มรบยังคือพุ่มรบยังเปเตรบยังครูซารบยังเพรสหักุมรบยังวิฮีรบยังทุมเนกทุมนงเดลยังบังคัดปีมวยไทยตมวยไทยดันไปรูเนวยังเจ็ดแดงเนกนงชีวิตดอสกสานเดลยังตัวตุลยุบนี้เนกนงพระเยซูเดลเชียพรพบในเสกได้สกสานครุบยังเอายามินบปิสอดในกอกดาวเดลโชลนกนดุงเชตรบยังโดดพิดามครมสเวเดลเฟดมนาตพูเมมาอุเนเปลเกเคยพระเยซูเดลคงปงกัดนุมปานเอายังปเป็นโดยกำลังกายกำลังเชิดโดดคมคริสตูพิดามเนเปลพระเยซูเยมอนังบังหันคลุนบังหันรบุเอาเกเคยเกี่ยมันสลับเตเกี่ยมคงเนวชิมุยบังปูนเชียนิดก็มวยยังเด็กโลโดยเมื่อคืนแต่เวลาเรายังชีวิตเราสำคัญสำหรับยังจุงการชุมนุมเราบ่ยังจงอิดจงอลจุงการยังรู้เนื้อคงเพียบอัตานิยมเดลในนัวมายังเกิดใจยังสูลบอมปดปนเตบองปูนเจติสลายเอายังมินสมนูนี้เราสำคัญบอมปดเพราะสันเบิดไงนี่ยังเตออกนี่ยังมันสเวในสกสันเตเปียบยังมันคริสตูในเสกได้สกสานเนกหน้าไอเทอร์ทีเนกก็ส่งเสกได้สกสานเลภัยได้นี้บางผู้ที่สลายเพราะสันเบิดไงนี่ยังมันเนกเดลก็ส่งสกสันเตเปียบมินเวกาดลาง
ne pel yung slap ne kan muk ni pon man atet mun sandai pap Johan ma pei bei nang pon man atet mun non tutul morna piep ku trai prohoa atet piset no chnam yuhai chnamui pon pamburhoi hok so bei ponte no pel nu sandai pap Johan ma pei bei ban signé saliket mui do som kan bon pot ki saliket chongkau robokoatគាត់សញ្ញាយើងឃើញនៅក្នុងដៃញ័រដោយសារគាត់ឈឺមែនទែនគាត់មានមហារីកចិត្តស្លាប់ហើយប៉ុន្តែបានសញ្ញាមហាសាលិកដ៏សំខាន់បំផុតដែលមានចំណងជើងថាសុខសន្តិភាពនៅលើផែនដីនៅក្នុងលិខិតនេះសម្ដែងបាបដូចជាស្រែកអស់ពីដួងចិត្តអស់ពីកម្លាំងរបស់គាត់ដើម្បីឲ្យសុខសន្តិភាពយាមមកនៅលើផែនដីហើយនៅពេលហ្នឹងតាមពិតពិភពលោកកំពុងមានសង្គ្រាមត្រជាក់ខ្លាំងទៅប៉ុន្មានឆ្នាំក្រោយមកសង្គ្រាមលើកទី2នៅក្នុងពិភពលោកនឹងសពថ្ងៃយើងចូលនៅក្នុងសតវត្សទី21នឹងពីប៉ុន្មានអាទិត្យយើងកំពុងឮនៅតាមព័ត៌មានប្រហែលនៅចិត្តដល់ថ្ងៃសង្គ្រាមពិភពលោកលើកទី3ធ្វើដូចម្ដេចឲ្យសង្គ្រាមមួយទៀតកើតឡើងនៅក្នុងពិភពលោករបស់យើងបានអធិដ្ឋានថ្វាយពិភពលោកដោយព្រះញេម៉ារីនៅថ្ងៃទី25ខែមីនាថ្មីនេះយើងអធិដ្ឋានទៀតដើម្បីសុខសន្តិភាពដូច្នេះយប់នេះដែលយើងមើលឃើញព្រះអម្ចាស់ដែលជាព្រះអម្ចាស់នៃសុខសន្តិភាពយើងចូលនៅក្នុងដួងចិត្តរបស់យើងឲ្យយើងយកចិត្តទុកដាក់អស់ពីកម្លាំងកាយអស់ពីកម្លាំងចិត្តអស់ពីជំនឿដើម្បីឲ្យយើងទៅជាគ្រីស្ទូតនៃសុខសន្តិភាពនៅក្នុងជីវិតរបស់យើងយប់នេះឲ្យយើងទទួលស្វាគមន៍នឹងថែមទៀតនៅតាមរយៈទឹកព្រះពរនៅតាមរយៈព្រះកាយសុខសន្តិភាពដែលចេញពីចិត្តការរបស់ព្រះយេស៊ូវនឹងយប់នេះនឹងកាន់មុខនេះឲ្យយើងអធិដ្ឋានទូលងវោថែមទៀតឲ្យកូនឈាមរបស់ព្រះជាម្ចាស់ដែលដកបាបនៃពិភពលោកសូមប្រទានសេចក្តីសុខសាន្តឲ្យយើងខ្ញុំនៅក្នុងរដូវបុណ្យជុំលងនេះដែលចាប់ពីពេលនេះទៅកុំឲ្យយើងទួញដោយស្ដាប់ម្ដងទៀតខ្ញុំទុកសេចក្តីសុខសាន្តឲ្យអ្នករាល់គ្នាខ្ញុំផ្ដល់សេចក្តីសុខសាន្តរបស់ខ្ញុំឲ្យអ្នករាល់គ្នានេះជាអ្វីដែលយើងទទួលយប់នេះទៅជាសាវកនៃសេចក្តីសុខសាន្តនៅក្នុងព្រះយេស៊ូវគ្រីស្ទដែលជាប្រភពនៃជីវិតដែលជាប្រភពនៃសេចក្តីសុខសម្រាប់ពិភពលោកទាំងមូលទីបញ្ចប់ខ្ញុំចង់អធិដ្ឋានតាមសន្តយូហាន23ដែលជំរុញយើងជាគ្រីស្ទបរិស័ទដែលណែនាំឲ្យអ្នកដឹកនាំប្រទេសនីមួយកើតអំពីសេចក្តីសុខសាន្តនិងដែលណែនាំឲ្យយើងជាពិសេសចូលនៅក្នុងព្រះយេស៊ូវគ្រីស្ទដែលឈ្នះសង្គ្រាមដែលជាភាពងងឹតគាត់មានប្រសាសន៍ថានៅក្នុងអធិដ្ឋានពិតមែនព្រះសង្ឃគ្រូបានប្រទានសេចក្តីសុខសាន្តនិងយើងត្រូវតែទូលងវោព្រះអង្គនៅក្នុងការអធិដ្ឋានរបស់យើងអើយព្រះអម្ចាស់អើយសូមប្រទានសេចក្តីសុខសាន្តដល់ពិភពលោកសូមបណ្ដេញអំពើអង្សាការស្អប់គ្នាពីដួងចិត្តរបស់យើងផ្ទុយទៅវិញកែប្រែចិត្តគំនិតរបស់មនុស្សទាំងអស់ឲ្យមនុស្សទាំងអស់ទៅជាសាក្សីនៃសេចក្តីពិតសាក្សីនៃយុត្តិធម៌សាក្សីនៃសេចក្តីស្រឡាញ់នៅក្នុងភាវតារភាពដោយសារយើងជាបងប្អូនគ្នាអូព្រះម្ចាស់អើយសូមបំភ្លឺប្រជារាស្ត្រនីមួយនិងជាពិសេសសូមបំភ្លឺនៃដឹកនាំប្រជារាស្ត្រនីមួយឲ្យចេះតែគិតអំពីពលប្រយោជន៍រួមដើម្បីណែនាំឲ្យប្រជារាស្ត្រនីមួយនិងពិភពលោកទាំងមូលរស់នៅក្នុងសុខសន្តិភាពអូព្រះម្ចាស់អើយឲ្យព្រះយេស៊ូវគ្រីស្ទដែលណែនាំឲ្យបេះដូងឆេះនៅក្នុងភ្លើងនៃសេចក្តីស្រឡាញ់ណែនាំឲ្យវេតែដែលណែនាំឲ្យយើងកសាងជុំជាងណែនាំឲ្យយើងបាក់បែកគ្នាណែនាំឲ្យយើងឆ្ងាយពីគ្នាធ្វើឲ្យយើងទៅជាអង្គតែមួយនៅក្នុងព្រះយេស៊ូវគ្រីស្ទឲ្យយើងយល់ចិត្តគ្នាទៅវិញទៅមកឲ្យយើងចេះលើកលែងទៅឲ្យគ្នាទៅវិញទៅមកហេតុនេះហើយនៅក្នុងព្រះអំណោយជាងរបស់ព្រះជាម្ចាស់ប្រជារាស្ត្រទាំងអស់នៅលើផែនដីនេះឲ្យទៅជាមហាគ្រួសារតែមួយនឹងណែនាំឲ្យសុខសន្តិភាព
por lang d'autres cas, ne le pendei tiang lai. Alléluia, alléluia, bon puncheti solagne, o yung check, sanya somqual nei segedei soksan, ti ring roal tngai ne kson cham tmei ni, da sa yupni, ne klon pre Jésus-Christ den min prechun roulenguin, yum bantutul, segedei soksan, do peilekana. Pre Jésus-Christ min prechun roulenguin, alléluia, alléluia.